ุกคนบ่าโอ้กระโดดเชียร์โนแลนแต่ในบ้านใหญ่เคยเนี่ยแฮร์รี่ชูที่มวยในขนมพัดในแต่โดยจะไว้ได้กัมพูชียังเล่นยังโดยเอียนซีเล่นยังจังเหมือนชูที่มวยในขนมพัดยังมีอยู่มวยหนึ่งโนแลนเนี่ยโนแลนอาร์ล็อตวันวันมาเทียดได้เองจ้ะจังมาเทียดได้เองจ้ะโนแลนตัดได้บ่า yes ใบนั้นคือแบนเจ้าปีในซอลอาร์ล็อตวันวันในซอลโนแลนมวยแต่แล้วนี่สมัยกรมเดอร์โอไฮโอปราเดอร์กดอันทุกการพิกแต่เยอะก็เลยแค่เดอะเบสเพลเยอร์วันก็เชลเลนจะมวยแฟนนี้ได้บ่าป่ะแบบเยอะก็เลยจะมือไฮโรโนแลนด์มวยแฟนนี้นั่งมาขบักมาเนี่ยบ้าโนเรียไฮนังกูนิเวียจังกูนิเวียในขนมปังทำไมคือเล่นบานตังไปจังกันแล้วพิชันคือเล่นโรเมอร์ไฮกูนิเวียนั่นเป็นแต่เกมเป็นกูนิเวียก็ตายแต่เรื่องไฮโรได้ออมกูนิเวียมีนไปชี้ไฮโรได้น็อกอัพให้มารอยประตูมองคือจิ้มมวยนังอาร์ล็อตอาร์ล็อตมาเตะกูนิเวียกับวีบานบ้าอาร์ล็อตกูนิเวียหรือโกมิโน yes กูนิเวียบากับวีเก็บมันพาซื้อบ่าอาร์ล็อตคือลุ้นมาหลอปมไว้ดองให้บักวิจับไปเนี่ยคืออาล็อตซิงดักไอ้เจ้าจดจดจดเจ็ดปีย้อนได้ไหมน้องให้กับโอ้ไม่ได้คือกรมในการไปเชียร์บางยังกรมไปโชว์ชัดเล่งนั่งมุบเล่งมัมพอดคือจิ้มมวยนั่งเสียบยูเกมมิ่งจังยังจะมาแทะเกนังร้อยพร้อยเธอตัดพิกอาล็อตบอดพิกเกนังย่อบอดเกนพิกอะโนเวียมิดแลนด์ใจสนองโรมอาล็อตเอ็กซ์พาร์ตแลนด์ไวออร์เกมนั่งตาเอพีแบรนด์เฮียนตุกอาล็อตไอออร์ให้บัดตุกเดอะฮอเดอะโอไฮโอปราเดินเล่งร้อยพร้อยก็เดอะแบนดิกี้ปนใต้ป่าเส้นจิกก้อนเล่งคนดอตเต้ชมทอมอ่อนหนึ่งจำมือแทนี่โอ้โหเฮียจะอาลดได้เต้ขนาดไปเด็กคอยทอมทอมในโลกไปพบโลกกับพวกเด็กจำมือแต้มดองแต่ตัวสกอตแทร์ฟาร์มีนี่แอดมิดแลนด์ในแต่บักเกจจ้องไอ้กับโบนังโซนมองก็ย่อแต่เด็กกี่มิดเด็ดคือจับเพลย์ได้ยิงช่างดาเกย์เอายิงดาวมองปอดได้ดาวเปลี่ยนขมิ้นสังคมแมนเกย์บัดเพลย์เยอะนะจ้าเด็กดาวได้บัสเซนจิกอดพี่อาลดมากกอดแมนเด็กกี่กับเจ้ากับบานนั่นแหละแต่ก่อนเคยน่าฟาร์มีมวยยิงช่างออร์รัมแต่ถ้าแต่ยิงดังไอ้ฟาร์มีอาร์ตี้บอฟาร์มีบ่าวจิมวยหนึ่งหมอดมองคือบะบะคลางมาแต่มือไปจัดได้ขมอนรีเซ็ตซินดี้ yes ไม่จีจังเอาไว้ในยังจำโอ้ด้าตาก่อนพิกอาร์ล็อตที่มวยที่พี่บอกก่อนพิกอาร์ล็อตจำเรื่องไม่แต่มวยคือไกลตระบ้านในท่าโจนเตะเกจังฟิลิปปินส์นะโดยพารากอนแบบยังแบบมวยเปลี่ยนนั่งสำคัญนะพารากอนแบบยังจำมาอยู่บัดฟิลิปปินส์พารากอนใหญ่แทนเจเกโจจับลำพอดเกตคลาดยังเล่งตระไอ้คลังไอ้เกอหอนักเอาไว้ดำใบบ้านเกด่ายังเล่งมองนั่งอะไรกายตราหลุนไงแล้วยกพอวีมาวนั่งไงกายตราหลุนไงกายอันนั่งบันไดทับเพลย์นั่งเอาเย็นดาวบันไดดาวเดือดเมียนเตะอะไรยังเตะอัดยาเตะเตะไม่จีใช่แล้วมีการแบนเอสเมอร์ดาวมือขึ้นมาดับเบิ้ลขึ้นมาโฟวีบาแลนอะไรแบบรถแต่ชบ้าขึ้นมาโฟวีบาแลนแบนดีรอนไม่ได้เลยจะโอ้เกมนี้ดีรอนเลยมันนะบ้าแบนแฟนนี่ชาวไอ้บันไดแบนเพลย์ยอมมวยบันไดมาเยอะกันเลยจะมาพอวีนั่งโหลดตอนโหลดโนแลนโหลดตอนนี่แต่ซ่าเยอะดังไงโนแลนไปชูสกีติปีชูต่อเอเนจีนั่งโดยชีบานปั่มปอนปั่มใบชูจังเลยนะฮะน้อมน้อมโนแลนโลน้อมอ่ะโลพอวีโลเตอร์โนแลนโจดอนตรงเตะเกมไว้ดึงบัตรเตะเตะเตะอ่ะเราเชียร์เราทั้งแบนจ้าได้คะแนนมันถืออ่ะเราคะแนนอันมีนาเกโจนเตะเราบอกคะแนนเตะในแต่ยังน่าได้อ่ะเราสำหรับเอพีแบรนด์ในคะแนนดาวเป็นแต่เราได้บอกเอพีแบรนด์ตัวนักไก่บานจานเตี้ยเนี่ยเด็ดดูดิเมกดอททอมนักน้องแกมันได้จมวันนักโกลแลนบอกก็กระจายมาจมวันนักคลาวด์ด้วยสายที่เคลียร์มาไหนจังมาในท่าซอลแลนสล็อตก็โดนเจอซอลมาตีเอาอีกแข้งเดอะโอไฮโอปราเดอร์เลยเออนั่นไงเนี่ยเมียนฟาร์มไม่จำรีเซ็ตซิงบอลแลนสล็อตอ่ะจังบัตเซนิยอแลนสล็อตซิงมาบอกมวยฟาร์มไม่ยังมันซิงหลงฟาร์มไม่บอกขมอยนั่งยังมันเตี้ยมาคอยเบิ้งได้แต่ไก่เกมนี้ก็อายเล่นมันไก่เล่นจะเลยจังก่อนละบ่ายังก็ท่าเดอะโอไฮโอปราเดอร์ลัสไปจังกันแล้วคือลอมพอดบักไก่กูนี่เวียแต่จังกันแล้วยอมแต่มาสมาร์ทได้ในขนมการีทรีกับมาในคืนนี้ประเทศบักก็สมัยชัดยอมมีในตัวมาร่มกอดทมในคืนนี้ไปได้เลยยืมจมูกน้องคนเดียวยัยเต้ถึงมีนายโรดักจำกับโบจมูกนางใจสตรองในบ้านเฉยนั่งไงมีน้องกับโบมวยใจสตรองนะโอ้ก่อนยกไปทริปจังด้วยไว้ได้นี่ยัยจังคือจังก่อนลาสปิกนั่งไงจังก่อนลาสปิกใจสตรองโรเมอร์ช่างอัดกายเต้จมูกนางใจสตรองเมื่อนี้ขณะไปดันลาสปิกจังคอยคือ possible เมื่อมีนายยามีไก่มีไอ้ยานะแต่จะเมื่อตราบอกเอพีแบรนด์แต่ก็ต้องมีจมูกนางจังกันเลยเด็ดดั้มมักไอ้สมโตก่อนมีโนแลนเฮ้ยไปได้กันเลยการจมูกนางมิดแลนก็ด้วยเชียร์ชิมวยน้องโรเมอร์ได้สู้เล่นในขนมเกมแต่เบอร์เซนจะกอดย่ออ่ะไก่มาช่างก่อนแล้วเอากับวินเตอร์ช่างก่อนวิ่งก็อัดกอดย่ออ่ะไก่มาทำโบชิมวยน้องพอวิ่งมาด้วยกันเนี่ยบ่าใช่แล้วฟาร์มไม่นี่มิดแลนด์เฮ้ยคือพิกโรเมอร์วิ่งบ่าเป็นชิมวยน้องแลนด์จ้องคราวได้ชีเอ็กซ์เพอร์เรียนแลนด์เอ็กซ์เพอร์เรียนแลนด์มาย้อมไม่ก็ดิแม็กย้อมยูสองมาบุกมั้ยสาวยูสองให้ยูนุ๊กให้ชิมวยน้องโอ้เกมเล่นอยู่ไหนเนี่ยอย่าอยู่ไรอยู่ไรเนี่ยอย่าไอ้อย่างยูนู่นผู้ท่านเดี๋ยวนี้มันเส้นจะจ้องไว้ยูนู่นอย่ายูนู่นเมาบาร์ดิซาร์ดเบนวินดิไซเปอร์ชูริฟายห้องใจสนองบะเป็นหยกเด็กนี้ไฮเวียสเซมินดาเต้ไฮมวยเตี้ยนั่งไงโนโนเรียบไปต่อได้ชาวโรไรสำคัญนั่งไงเบนวินดิไซโฮเตอร์เปียงเกนในขนมทีมไฟเลดเกมสำคัญคือวีไอเลี้ยงจิมวยนั้ง
ពោវាបានច្រើននៅលើ land មួយគ្នា for wear គឺមិនអាចរកអាយូនណាមានមួយ dash ហ្នឹងហើយតែចាំមើល for wear នេះនឹងលេង spare flame shot ឬក៏យ៉ាងណាក៏ដល់ពេលដល់ last pick jungler គឺជាមួយនឹងអូតែសរុង jungler នៅទេគឺជាមួយនឹងខាចារ៉ូមដែលបានໃຫយកែចែសរុងនឹងអ្នកនេះចាំញ៉ាំសារនិយាយថាកែចែសរុងទៅ jungler មូលហេតុគឺយកតែមកចុច alt ចោលខ្លួនឯង immune ឯងរីត្រីតែប៉ុណ្្នឹងឯងដូចថាឥឡូវហ្នឹងគឺដូចអ្វីដែលបាននិយាយចៃច្រើនដងឯងដូចថាគេកែប្រែជាមួយនឹង ultimate ពី6 stack ទៅ8 stack បានថាយូរជាងមុន2 stack ចាំថាពេល stress stress យូរចឹងស្រួលចុចឆ្មៃបាទលក្ខណៈថា stress ស្អីណាចាយើង play ជាមួយនឹងកាថារបស់ជាកាមេរ៉ាភាសាដែលនាំជូនឲ្យ Von Now Entertainment ដែលជា platform នៅក្នុងការដាក់ពេចយ៉ាងងាយស្រួលតែម្ដងឆាប់រហ័ស promotion ចាសសុខភាព 100% ជាដៃគូសហការរបស់ក្រុមហ៊ុន Moon Turn ផងដែរអញ្ចឹងជាមួយនឹង sub player គឺមិនទាន់បានចូលលេងទេ AP Brand នៅជាមួយនឹង Super Marco ជាមួយនឹង Cloud Owen Bye ខូតលេងជាមួយនឹងគូហ្វ្រាដូចគ្នា Fuse perform ជាមួយនឹង Fire Medic គ្នាផងដែរ Flap TC Urena ចំណែក Kai TC ទៅលើ Nolan បាទក៏ដូចជា Hoon performance ទៅលើ Novaria ចំណែកឯ Super Zack គាត់ធ្វើការលេងទៅលើកាចាហើយចំណាយសៀគាត់ធ្វើការលេងទៅលើ Betrick ក៏ដូចជា Melo លេងទៅលើ Alot ផ្នែក Best Player 1គឺលេងទៅលើ Gwyn ដែលជាដៃ Jungler ផងដែរបាទអញ្ចឹង game គឺចាប់ផ្ដើមមកគឺមិនសូវវាយគ្នាទេយើងក៏លេងទៅមើល Jungle ភាគច្រើនគឺតែតែមកមាន farm ប៉ុន្តែយើងសង្កេតឃើញថា Jungle ទាំងពីរអាច farm ប្រហែលជាស្មើគ្នាបាទបាទដោយសារតែគាត់ skill farm របស់គាត់ cooldown លឿនដូចគ្នាបាទបាទប៉ុន្តែ Nolan នៅផាច់ក្រោយនេះគឺគេនឹង cooldownតូនចុចប្រកាសបាទអញ្ចឹង skill ទី1របស់គាត់គឺដាវពី1កន្លះទៅ1ឥឡូវនេះដាវពី2ទៅ1កន្លះបាទក៏ដូចជា skill ទី2ទៅ1 2ទៅ1 skill ទី1 skill ទី2របស់ Nolan បាទទាំង skill ទី1ទាំង skill ទី2អញ្ចឹងកន្លះសម្រាប់ hero ហ្នឹងវាច្រើនដោយសារតែវាតង់វាលឿនណាបាទអញ្ចឹងក៏មានការប៉ះគ្នានៅ early មានការយកបានជាមួយ object skill ក៏ដូចជាសັດចិត្តល្អបន្តិចបន្តួចនោះទេខ្ញុំកំពុងតែមើលថាតារាស់របស់ក្រុមទាំងពីរតើក្រុមណានឹងអាច perform បានល្អជាងជាមួយនឹងការយកជាមួយ object skill គឺមានជាមួយនឹងការម្យ៉ាងម្នាក់ទទួលស្គាល់ចែកស្រងទៅបីគាត់ពិបាក game នេះគឺគាត់អាចវាយគេបានដូចគ្នាប៉ុន្តែអ្វីដែលសំខាន់គឺគាត់ក៏មាន immune នៅក្នុង ulti របស់គាត់ដើម្បីវាយដូចគ្នាមកដែរបាទ game នេះយកលេខទៅមើល Super Marco គឺគាត់អត់លេងជាមួយនឹង Space Super Fire ទេអញ្ចឹងអាចថា Defy ក៏អាចថាបានអាយ៉ាណាប់បានជាមួយនឹង Bounce Sing Ball ហក់ទៀះជាមួយនឹងការចាក់ប្លែកជាមួយនឹងម៉ាត់ដៃចុងក្រោយទៅចូល Kai TC យ៉ាងងាយជាមួយនឹងការយកបានជាមួយនឹង First Blood ទៅលើ Jungler ទល់ Jungler MyG មិនមែនទោះជាមានចង់ load ជាមួយនឹង skill ទី2ដើម្បីដកថយក៏ដកថយជាមួយនឹងបានស៊ីបលមិនបានដូចគ្នានោះចែស្រង Jungler មិនចឹងព្រោះដោយសារតែនៅពេលដែលទើបបានស៊ីបលហក់ទៅក្រោយវាទៅនោះអូអាចចូលផ្សះអាចចូលផ្សះព្រោះចែស្រង់គឺល្អត្រង់នៅពេលដែលយើងលោតចូលយើងមានស្គីលទី2ទៅវិញតែទើបបានស៊ីបល game នេះអាចនឹងពិបាកដូចគ្នាណាមួយគូហ្វ្រា game នេះអុកវែនធំប៉ុណ្ណេះយ៉ាងណាវិញនេះជាឧបសគ្គមួយមែនតែនជាមួយនឹងមួយបន្ទុំនេះតើយកបានតែ2 The Ohio Brother Overcome មកនេះបាទណាប់បានតែក៏គ្មានបញ្ហាមានការវាយក្នុងក្រៅធម្មតាដូចគ្នាផងដែរដើម្បីកាក់ជាមួយនឹង map របស់ The Best Player One មិនណេះជាមួយនឹង Burger Home នេះទេជាមួយនឹង Third Town នេះមួយនេះគេចាយឈាមឃើញពាក់កណ្ដាលប៉ុន្តែជាមួយនឹង Kai TC មកចប់ជាមួយនឹងការយកជាមួយនឹង Burger Home នេះគ្នាផងដែរក៏ដូចជា Third Town Reset បាទនិយាយទៅគឺខាងក្រុម AP Brand គឺគាត់ delay ឲ្យខាង Kai TC គាត់គឺគាត់ជាយើង farm ឥឡូវយកចាំង call អស់ពីបាត់បាទសំខាន់នេះ pure rate 3នាក់ទៅលើ Hoon ក៏ដូចជា Best Player One និង Milo ដើម្បីបន្ថែមជាមួយនឹង3របស់គាត់នឹងឡាមណាមវិញ 1% សម្រាប់ចាយសរុង Hero នឹងអមណាទេចឹងអត់បានមណា 2% ទេតែបានឈាម 1% មកវិញបែបលើយវ៉ាន់គ្រាន់តែលោតទៅអឺបាត់ចាំងគ្រលទៅណាអស់លីទៅបាយនោះនៅសល់តាសាក់ពីនេះលើទៅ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 បាត់ឃើញបើខំទៅទេនៅពេលតែដើរទៅគឺស្ងាត់ស្ពូនដោយចៅលីសេះឡុកបានទៀតទុកធម្មានទៀតមកខាងក្រោយល្អខ្លាំងមែនទេជាមួយនឹងការបោកចាក់មួយចាក់ពីរចាក់បីដាក់ជាមួយនឹងអាល់ទីខ្មៃតែមិនផ្ទុយជាមួយផាស៊ីដែរទេជាមួយនឹងការដេញតាមបង្ហាញជាមួយនឹងក្លិនក្លៀពីផ្លែទីតាហត់ទៅក្លិនក្លៀទៅតបានជាមួយនឹងក្លាក់ក្លារ៉ុនក្លិនក្រោមជាប់ក្លៀឥឡូវនេះគឺដេញតាមហត់ដែរជាមួយនឹងហាន់ក្លៀជួយជោគក្រោមទៀតឡុកជាប់ពីរតែមានជាមួយ purify មួយចាក់ជីវិតពីរជួយគ្នាវិញគ្មានបញ្ហាជាមួយនឹងអាល់ទីដូចតែបាននិយាយគេស្ទើរតែគ្មានណីជាមួយកបោនឹងនេសាជីវិតពីររបស់ Faramay ប្រាប់តាំងពីពេល pick back ចាំយកបានជាមួយអត់ទីជាមួយនឹងការជួបរបស់ form ទី1 flat ទីលងខ្លួនបាទតែមួយដល់មួយជាមួយនឹង off way ទៅបានជាមួយនឹង main ឡងដូចគ្នាឡងមួយមានការនេះតាមវាយតែនៅខលនេះខ្ញុំមិនដឹងជាមួយនឹងការនឹងអត់មិនត្រូវធ្វើ skill ទី2ចេញទៅវិញនេះគ្នាបាទ off way នឹងមានជាមួយនឹង bouncing ball ពីនឹងគ្រូថ្នាក់ពីខែទីក៏បានមកដល់បន្តែ solo kill top lane គឺបានតែលើជាមួយនឹង sign នេះទេបាទបាញ់មិញក៏គាត់ធ្វើការ flicker ចូល turret តាន់ទៅវិញលក្ខណៈថាមាន seal turret នៅក្នុងហ្នឹងណាបាទមាន seal turret 35% ធ្វើឲ្យ30ដូចជា 30% វា 30% ទៅធ្វើឲ្យទីរៀងតាន់ជាងមុនទៅដាច់ទៅលើ Super Marco វិញបាទបាទបន្តនេះខាតខ្លាំងហ្នឹងសត្វមកដែរបើសិនខ្ញុំអានឈ្មោះ player បរទេសអត់ត្រូវអញ្ចឹងចឹងហ្នឹងអានសៀយេសៀស្ដាប់សាប់អបែលសូកេហ្នឹងហើយហ្នឹងព្រោះដូចថាបើឥឡូវគឺ focus ច្រើនអត់មាន player អបែលសូកេតែមុននឹងការប្រកួតគឺខ្ញុំបាន research ឯគេ
ចឹងបើក្រុមនេះជាប់បាន2នឹងរីស្ទ្រីបាននេះគ្នាក្រាប់ពេលដែល level គឺមិនមានមេកាស្មើគ្នាទេមកអាល់ទីចាក់យកចាក់យកជាមួយនឹងការយកបាន Super Shark យ៉ាងងាយជាមួយនឹង RPG មិនអាចជួយអ្វីបាននោះទេបាទតែសារតែអត់មានជាមួយនឹង Flicker ទេពី Super Shark អំបាញ់មិញបាទអញ្ចឹងអំបាញ់មិញគឺធ្វើបានល្អខ្លាំងមែនតែនពីខាងការបើក map ដល់ដែលថាបើក map ឲ្យខាងគ្នាបើគាត់លេងស្រួលខ្លាំងមែនតែនពីខាង Ogwen ណាបាទចាំមើល game ដែលគេមានខាចាគឺ game ដែលគេរំពឹងយក kill ហើយត្រូវអត់ no real ក៏ damage អត់ស្អីច្រើនតែក៏មាន damage បោកហើយ long range នេះត្រូវអត់សំខាន់គឺគេពឹងទៅលើ damage របស់ best player one វាយតាំងពី early ប៉ុន្តែអត់តន់ដូចចិត្តទេដោយសារតែកំបោមួយហ្នឹងគឺអត់តន់មាន kill ទេដោយសារ kill នេះ kill តែគេកាត់ឡើងតែគេវាយថាប៉ុមួយនេះខ្ញុំគាត់ថាខាង AP Brand គាត់យកយូរនោះមកបញ្ឆោតឲ្យMelo load ទៅតាមគាត់បាទទៅពេល load ទៅតាមគាត់គឺ team fight បែក2ហើយបាទបែក2ហើយបើអត់ចង់ដកថយក៏ហ៊ួនហើយនឹងជាមួយនឹង Zia គឺថាខោចាញ់ពីធីមវាយនេះគ្នាជាមួយនឹង Lane Game អញ្ចឹងខ្ញុំមើលជាមួយនឹងអ្នកដែលលេងទូទៅ Urena គេឲ្យកាត់ Lane នៅនាទីទី5ទៅនាទីទី7អញ្ចឹងខ្ញុំមើលគាត់នឹងកាត់នៅនាទីទី5ដើម្បីសម្រួល Game នេះឲ្យសល់តែ Milan គេពិបាក Farm និងខាត់ពេលជាមួយនឹង Urena អញ្ចឹងភ្លេបលៀមជាមួយនឹង Game ឲ្យនឹងកាត់ Lane ទៅពេលវេលាជាមួយថា Game នេះមានការដើរ4ជុំពី AP Brand ទេឬក៏មិនកាត់ Lane ទេលេង3 Lane ធម្មតា2ជាមួយនឹង Flap TZ នៅក្នុងការលេងជាមួយ Expert Lane របស់គាត់ដូចគ្នាបាទអញ្ចឹងទី1អាចនឹងយកបានផងដែរពីខាងក្រុម Dao ហើយយក Brother ប៉ុន្តែ Total ទី2ក៏យកបានដូចគ្នាផងដែរពីខាង AP Mind Slow ជាប់គាត់មួយផ្នែកអត់មានជាមួយនឹង Purify នោះទេជាមួយនឹង Glass Money អូយជីវិត2ជួយតាមពេលវេលាតែសោះឈឹមណៅខ្វែនតែយកបាននេះគ្នាជាមួយនឹងការទាញចេញពីជីវិត2ដាច់រែងជីវិត2 Counter តែម្ដងបាទអត់ទេបើទាញទៅក៏អត់ចេញដែរតែវាយទៅដាច់អាឈាមខ្មៅចឹងហ៎ដាច់ឈាមខ្មៅអូបទូស្តាត់ដាច់យកមកតែថាមិញលោគាត់លោឈាមខ្លាំងហ៎បាទសិនជាលក្ខណៈថាបើសិនជាភ្យូគាត់បើកអានីមេតមុនហ្នឹងអែមបាទអញ្ចឹងក៏សូមអរគុណទៅដល់ sponsor បងយងផងដែរគឺ Hello Panda បាទ Hello Panda មានរហូតដល់ទៅ5លុយជាតិបើសិនជាចង់ញ៉ាំអីអាចញ៉ាំបណ្ដាលេងបណ្ដាលបានលឿនខ្លាំងមែនតើជាមួយនឹងការបងដល់ទៅ2 level 10ទល់នឹង8ជាមួយនឹងខ្លាយ TCM នេះគឺល្អខ្លាំងមែនតើដោយសារគាត់មិនដឹងថាគេកំពុងវាយបើខុសជាមួយនឹងការចូលធ្វើមកក្រៅវាយយកជាមួយនឹងបើខៀវ No Land គឺជាចាំងកលមួយដែលគេខ្លាចខ្លាំងមែនតើដោយសារតែមាន damage ច្រើនមែនតើឌីសម្រាប់តែផាច់ចុះក្រោយដែលគេតឡាជាមួយ skill ទី1 skill ទី2កន្លះវិនាទីនឹងនៅតែមាន damage ច្រើននេះគ្នាគណៈពេលដែលអ្នក perform No Land គឺនៅតែគិតថា hero នេះជា hero ជួរទី1នៅក្នុងផាច់សម្រាប់ AP Brand My G យេដោយសារថា hero No Land នឹងគឺគេនៅតែ cooldown នេះគេអត់នេះអត់នៅជាមួយនឹង message damage ក៏ដូចជា damage គាត់ដែរមិនឡើយរយយ៉ាងតែអាយវាធ្វើបានដូចគ្នានេះជាមួយនឹងការបោះបោះទីមកមិនដឹងទៅកន្លែងណាតែថាជាមួយនឹងការនេះវាយពី Super Mario មិនដាល់ដូចគ្នា kill មកនេះយកមិនបាននោះទេបាទចាយជាមួយនឹង ultimate រហូតដល់ទៅ3 ultimate មិនផ្ដាច់បានទៅលើ best player 1នោះទេមិញគូប្រាបោកក៏ដូចជា Faramir បើក AT ហើយ Nolan ដាក់មកខាងបោអត់ដាច់ទៀតបាទតែថាគាត់អាចនឹងមានតេងបាទអកវែនចេញនេះណាDominant Eye ណាទាំងកាត់តាស្ពីតទៅលើសៀបានច្រើនដូចគ្នាកាត់ឡើងឈាមទៅលើ Best Player 1កាត់ឡើងឈាមសទៅលើ Milo Milo តើគឺចង់ Team Fight ជាមួយនឹងការហក់ជន់កមកភូមិអីប្រមាណនោះទេ KD បើគាត់ក៏សូន11ដូចគ្នាអញ្ចឹងជាមួយថា Game នេះ Fovia រឿងមកនេះគឺចំណេញដែរទេនៅក្នុងការយកមកហក់វាយគេពេញ Team Fight បាទបើយើងក៏លើកទៅមើល Kill របស់គាត់គឺ3ស្មារតីក៏ដូចជា Gold ទៅតែ League 900ទេគឺអត់ស្ូវច្រើនប្រហែលទេបាទអញ្ចឹងគេងាកទៅកាន់ Ogwen តិចគាត់អត់ឆ្នៃយកជាមួយនឹង Vibe Bug Movement Speed ណារបស់ Vibe Passive ចំណែក Movement Speed នឹងឈាម2តង់ហ្នឹងដោយសារតែវាមានឈាមនៅក្នុង Impure Rage ប៉ុន្តែគាត់យកជាមួយនឹង Clear Land ធម្មតាដើម្បីឆ្នៃជាមួយនឹងការលេងរបស់គាត់អូមកតោមានអ្នកដាច់ទៅលើហូននេះគេមកឡើយគណៈបើមានការចាប់ចូលពី Best Player 1ជាមួយនឹងការ Shadow ទៅលើ Try TC គេដល់វិញ Flap TC ទៅតាមជាពេល Team Fight មានសមាជិក AP Brand ហាក់ដូចជាចង់បោកអីដោយសារតែឃើញគ្មានសញ្ញានៃការតដៃទេដោយសារបាត់បង់ចាំងកលើធ្វើអ្វីក៏មិនចំណេញបើតែ Flap TC ចេះតែចូលទៅបើក map ទៅ retribution មានសម្រាប់ best player 1 card free គឺងាយស្រួលសម្រាប់គាត់តែក៏បានមួយមានការបាយតឡៃទៅ super shot នេះគឺមិនដែរតែមានការបើកបោតជីកឯជើងពួកយើងរាប់ជីកឯជើងសោះជាម្នាក់ម្ដាយតាមនៅជាមួយនឹងការ quick skill មួយទៀតនេះគ្នាស្នាមមួយនេះគ្នាជាមួយនឹង Ogwen បានជាមួយនឹង Zia ជីវិត2ចេញទៅទៀត AP Brand នៅតែ stand by by បានតែគ្នាជាមួយនឹងការវាយជាមួយនឹង Milo ដេកតាមវាយវិញដែរតែមិនដេញនោះទេវ៉ាវបងយើងក៏លេចទៅមើល game មួយនេះ Flat TC អាណ້ອຍនៅក្នុង team fight ខ្លាំងមែនតើដែលយើងក៏លេចទៅមើលអត់មានណាគេវាយគាត់ស្រក់ឈាមនោះទេវ៉ាវវ៉ាវវ៉ាហើយម្បាញ់មិញយើងអ្នកដែលល្អនោះគឺ Ogwen បាទផ្ដាច់បានទៅលើសៀមមួយហើយផ្ដាច់បានទៅលើ Super Shark បន្តទៀតបាទចឹងអានេះថា Lane Brave ស្មៃនឹង2ផាញ់មុនគេដកឡើងឈាមពី 544% ផងបើកាស់ 500% ទៀតវិតតែឡើងឈាមវិញសម្រាប់ Urena របស់ Flap TC ឥឡូវនេះយកបានជាមួយនឹង Bug គឺបន្តទៀតនេះគឺមិនដែរជាមួយនឹង Level បងតែមួយ Level តែប៉ុណ្ណោះជាមួយឈប់ Retreat ដល់ច្បាស់មែនទេពី Kai TC បាទអំបាញ់មិញហ្នឹងនៅផ្លូវ Mid Lane ហ្នឹង Kai TC ដែលសាច់តែគាត់ចង់ផ្ដាច់ជាមួយនឹង Hoon ពេកព្រោះឲ្យគាត់ចាយ Combo ទៅពេលដែលចាយ Combo ទៅអស់ជាមួយនឹង Ultimate អត់មានអីដើម្បី In Union Ultimate របស់ដែលថា In Union Skill ទី2របស់ Kevin ចាញ់ហីដោយសារតែយើងដឹងហីUltimate របស់ No Lane គឺមានin menu នៅក្នុងហ្នឹងទៅពេលដែលគេឧទាហរណ៍ថាគេវិញលោត skill ទី2ត្រូវគាត់ចុច ultimate ទៅនិយាយតែអាហ្នឹង remove negative buff debuff បាទចាំបើយើងពងជាប់ពងអីយើងលោតប៉ាំងដាច់តែមិនឲ្យលោតដល់ដៃឆាយមក combo
ផុតដៃអត់ផុតដៃទេ best player នៅតែលោតបានណាមួយចាំងឥឡូវទល់ចាំងឥឡូវបើសិនលេងចាក់ស្រងចាំងឥឡូវវិញចេះបើយើងលេងរមើយើងលោតទៅបាន standard បើយើងលេងជាមួយនឹងចាំងឥឡូវយើងគ្រាន់តែលោតឆ្ដាល់ហ្នឹងណាអូអត់មានបែកឆេះជាមួយខ្លួនហ្នឹងបើមានបែកឆេះជាមួយខ្លួនលោតឆ្ដាល់វាឆេះបើគ្រាប់បាញ់ slow ចប់ stand តាំងទៀតចប់ knock arm តាំងទៀត3តាំងបាទអញ្ចឹងគឺលក្ខណៈថាអាហ្នឹងដែលថាតើគាត់ deal ជាមួយនឹងនេះតែកបាទបាទអញ្ចឹងធ្វើឲ្យគាត់លោតហ្គេមមិនសូវឈឺទេប៉ុន្តែយើងដឹងហើយឥឡូវហ្នឹងគឺ stake របស់គាត់គឺឡើងច្រើនគាត់នៅតែលោតឈឺអញ្ចឹងបើយើងក៏លេងទៅមើល Super Marco គាត់ទើបតែដាច់ម្ដងនៅ early game របស់ Metric ទេតែអ្វីដែលសំខាន់គឺគាត់ចាញ់បានជាមួយនឹងពីឲ្យ team 73ឲ្យ team ហ្នឹងបាទតែ Super Marco ខ្ញុំតាមខ្ញុំដឹងគាត់ប្រហែលជាមានដាវខ្មៅហើយអញ្ចឹងការវាយទៅលើ forward របស់គាត់គឺឈឺខ្លាំងតែនៅសារមានគុណដៃមានដៃមិនចប់ឥឡូវនេះមានការពាក់ដបនៅដៃមួយនេះខ្ញុំមិនដឹងក៏ដូចជា Palermo បាទ2 best player 1 3 long damage ទៅវិញរហូតដល់ទៅ 35% មិនអីមានការទាញទៅក្រៅនេះខ្ញុំមិនដឹងជាមួយនឹងការទម្លាក់ RPG បូកមិនដាច់ទេជីវិត2ក៏បានចេញនេះគ្នាតែមានការឡើងឈានេះគ្នាមកតង់ដែរចេញមួយពី Kai TC ជួយការ dash kit ពីចេញវិញមកជន់កោមកភូមិប៉ុន្តែមិនអាចជន់ទៅក្នុង team fight យ៉ាងជ្រៅនោះទេបានដល់ទៅវាយទុកមកឲ្យស្មើប៉ុន្តែវត្តមានរបស់ Lord Advice ពី Kai TC នេះគ្នាជាមួយនឹង Lord Fight ថ្មី update YC ជា%ជារហូតដល់ 10% នេះខ្ញុំមិនដឹងជាដូចជាជាមួយនឹង Thunder Strike 15% ប៉ុន្តែ Lord នេះនៅតែមិនអាចធ្វើអស់ឈាមឆ្នោតទេក៏ដូចជា AP Brand take ជាមួយនឹង Lord ទី1បាទបបាក់សម្រាប់ចិត្តខ្លាំងមែនតើពី Super Zack អំបីមិញគាត់សម្រាប់ចិត្តចាត់ទៅលើ Flat TC គាត់ថា damage របស់ Sia ដែលលេងទៅលើ Metric អាចផ្ដាច់បានតែអ្វីដែលសំខាន់គឺផ្ដាច់អត់បានទេអំបីមិញទោះជាសោះឈាមលោក៏ View គាត់មកជួយទាន់ដែរបាទចាយ Ultimate មកពីចងាយបាត់ហើយនេះបាទឥឡូវសម័យមើល Sia ខ្ញុំចង់ឃើញក្រុមការងាររបស់ទេបើក I team ខ្លាំងមែនតើតា Sia នឹងពាក់អីគេដើម្បីវាយជាមួយនឹង Yuri នេះមួយនេះមិញដល់មិននអាយមានបន្តមកទៀតគឺជាមួយនឹង Return យេចឹង hero ដែលពឹងទៅលើ basic attack ដែលឈឺជាចំនួនលេខធម្មតាមិនខ្ចីអាចលុតលេខបានពី hero Metric ដែរស្អី passive របស់ Metric បើយើងមានលុតលេខវានឹងបំលែងទៅជាអីផ្សេងបាទចឹងគឺអាចលុតលេខបានទេគណៈពេលដែលនៅពេលដែល IT របស់ Flame DC គឺពាក់មកទប់ damage Metric ពេញកណ្ដាលមកតែម្ដងចឹងជំរុញមើលវាយធ្លុះជាមួយ Alitan និងកាត់ឡើងឈាមនេះដែរសតោជំរុញដល់មិននៃមិនទេគណៈពេលដល់តាម speed ហើយមាន physical defense ច្រើនណាស់មែនតើគាត់នៅក្នុង player មក90អីនៅក្នុងដល់មិនឯ70ទេ160មក IG ហើយនៅកាន់តា speed យើងទៀតហើយនៅ long debate ទៅវិញទៀតជាមួយនឹងការចូលទីក៏មិនបានដូចគ្នាមិនដឹងតែមិនអុកវិញពីនៅ knock បានដូចគ្នាដល់ពេលខលើគឺមានកបកដាគឺមានកបកក្រោមគឺមានកបកដូចគ្នាវាកបឲ្យទៀតតែមិនមានបញ្ហាដល់ថយតា family នេះគឺមិនដឹង goal spot វិញនៅសល់9គ្រាប់ចុងក្រោយតានឹងអាចយកជាមួយ form ទី3ណា12 The Ohio Brother បានដែរទៅជាមួយនឹងក្រុមជានៅ Philippines បាទអញ្ចឹងមានន័យថា lot ទី1ខាងក្រុម The Ohio Brother ធ្វើការ clear បានយ៉ាងស្រួលប៉ុន្តែយើងក៏លើកទៅមើល goal បច្ចុប្បន្នគឺ lead 5 6K ជាងហើយបាទនេះអ្នកនរអង្គនេះអ្នកនរអង្គនេះគ្រាន់តែ register ក៏ដូចជា update ជាមួយនឹង MPLI អ្នកនរអង្គនេះនឹងមានឱកាសឈ្នះរង្វាន់រហូតដល់ទៅ4000 diamond បាទបាទច្រើនខ្លាំង4000 my g 4000 diamond ជាមួយតែឈ្នះទៅលើថាគេអញ្ចេះអត់ដឹងថារង្វាន់តែមួយមកឬក៏រង្វាន់សរុបហ្នឹងណាខ្ញុំមានពាក្យមួយដែលចំណេះដឹងនឹងខ្ញុំបានពីកាកាតែខ្ញុំគិតថានិយាយក្នុង tournament បានតែប៉ុន្តែ AP brand ណាគេខ្លាំងតាំងពី MPL Philippines season 11គាត់មិនលេខមួយ regular season ឡើងទៅមិន secure top 4ខាងលើជប់ echo ចូលមកក្រុមជប់ league មិនធ្លាក់ទៅបាត់បាទតាមអ្វីដែលកាកាសួរទៅលើ AP brand AP brand គាត់ថាប្រាប់ថាតែប៉ុន្តែគាត់ចង់ទុកដៃ YC game អូថានៅហ្វីលីពីនគេចាយគ្នាចឹងហ្មងតាប៉ុតក៏ខ្លាំងតាម MPL KX MPL ហ្វីលីពីន season 11ចាញ់ season 12នេះឃើញហ៎អូ I think beer I think beer អូបានតែឃើញហ៎ season 12នេះលេខ2 regular season លេខ1MPL យកមក no I think boss sea ចាញ់បាន3 item ហើយប្លែកអស់ប្លែកអស់ despair ជាមួយនឹង hunter strike ហើយជាមួយនឹងកំភ្លើងផាយហើយអ្វីដែលជាចំណុចខ្សោយនៅក្នុងនោះអត់មានអត្តក speed ទេត្រូវអត់ក្រៅពីបញ្ជាអត្តក speed ខណៈពេលតែមួយគឺយូរិនមាន dominant eye ទៀតចឹងអត្តក speed របស់គាត់តើទោះស្គាល់គាត់បាញ់ឈឺតែគាត់បាញ់យឺតមែនតើចឹងគាត់ត្រូវសវ័តរកអត្តស្ពីតបានលឿនផុតដែលអាចជាករណីសន្ស័យឬក៏ឬក៏គាត់អាយធីមទី4របស់គាត់គាត់អាចពាក់ជាមួយនៅ Demon Hunter បាទដោយសារតែអាយធីម Demon Hunter យើងដឹងហើយគឺជា hero អាយធីមមួយដែលជាប្រភេទអាយធីមបាយតែបាទអាយ៉ាចាប់ flow ចាប់ flow គេដឹងហ៊ាន farm ដល់ខាងក្រោមគណៈពេលចាប់ flow គេដឹងល្អខ្លាំងតែពី The O ហើយយក Brother ប៉ុន្តែ Owen កំពុងតែហៅ map ក្រារស័កមួយនេះគឺជាក្រារស័កនៃការ change game តើគេនៅ wild lord ឬក៏ white team fight តើនេះគេដាក់ពេលដែរដៃបាទជួយមើលការ flick ដេញតាមនេះគ្នាជាមួយនឹង world wave របស់ super star កាក់ពីគេមកនេះគ្នា load មួយ best player 1សំដកថយទៅមុនហេ best player 1ថែម្ដងនេះជាមួយនឹងសក់អ្នកណាឡាតើជាមួយ Owen ឱកាសនៅក្នុងការបោកជាមួយនឹងបាល់ស៊ីបោកមិនសិននេះគ្នាមកណែអូក្លាទៀះជាមួយនឹង LT ដែរទេជាមួយនឹង3 2 1សំថតរូបមួយប៉ោះចូលចំណាយ Kai DC មកពីក្រោយជាមួយនឹងការចូលមកទាំង3ទាំង4នេះនឹងដល់ចាទៀតចាទៀតមិនដល់ដល់ទីមានគេចឹងពួកយើងរំញគេចឹងបាត់ដល់ទីជាមួយឈ្មោះពីក្បាលជាមកទីជាមួយ35មីនីមកទៀតហើយដល់ទីពីសុទ្ធប៉ុន្តែចូលប៉ុន្តែ last man ចុងក្រោយគឺមិនដល់ទីដល់ជាមួយនឹងការបាត់អូ
បើល្អខ្លាំងមែនតើពីខាង AP Brand ដែលគាត់ធ្វើការកាក់ម៉ែបានល្អខ្លាំងមែនតើក៏មិនឲ្យ Ohio Brother ធ្វើការដកថយបាននោះទេបាទអំបីមិញគឺលក្ខណៈថាចុចមកជិះម៉ូតូដាក់មួយឡានមកហ្មងបាទបាទជាមួយនឹងជម្រើសនៅក្នុងការវាយប៉ោមទី2ដើម្បី thread នៅពេលដែលគេវាយឡុតមកបានសម្រាប់នេះទេជាមួយនឹង game ទី1មានជាមួយនឹង AP Brand យកជ័យជំនះ Telegram The Ohio Brother បាទចាំមែនថា AP Brand គាត់មានមួយបន្ទុកនៅក្នុងដៃ